ទេសអាមេរិកអស់អាមួយដៃដៃគេពីធីមួយដៃឯងប៉ុណ្ណាណៃនេះ original copy ហ៊ឹមបាយដៃយើងបឡំបឡំណាដៃថៃថៃហើយអីហ៊ឹមហើយគេកាលណាហ៊ានដើរហ៎កាលណាបាត់ទៅហ៊ានមកអឺចោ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 ហ៊ឹមសាមើមកហ៊ឹមចោមកមីនេះតាមហ៊ឹមហ៊ឹមតាទៀតទៀតមិនបានមិនដាល់ហ៎ជើងនោះវាជាប់ស្អីគេតាមតាមមកអើទៀតហ៊ឹមអត់បវ៉ាដើរម្ដងម្ដងចុះហ៊ឹមហមានេះឯកសារសាប់អុយតែមីមីគ្នាហ្នឹងណាវាខាងខប់ផ្កាយើងតតយកមកប៉ាចុះ stand up តែឆោបមិនឆោបផងកូននេះអុយនាងនិយាយគ្នាហឹមមីនីអើមីនីមីនីអាយនីអើមីនីលោកកំតាម៉ាក់កូនម៉ាក់ខកំតាម៉ាក់ទីណយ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 ខតកាន់ណែហឹមលោកណែអ៉ាអត់លោកអ่ะស៊ីឆ្អាតលេងទីណយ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 មកលហូតណែលោកតណែtin nai tin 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 nai oh my god kẻ là đập to chè hả tin nai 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 hả rồi đó tin nai tin nai tin nai What are you? Hmm? What are you? This Spider-Man?
cọp lên cái chứ.